នេះអីនេះខ្វិចតាមកឡោអីតាមកឡោអីកុំហៅចង្វាត់និយាយរកក៏មិននិយាយរកបានតែមកក្រកនេះតាអូគ្រូសាខ្ញុំចូលចិត្តហូបតម្លៃអ្នកក៏បានឯងណាឲ្យពីក្តោបមកនេះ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 ហើយក្រកនេះអត់ប្រយោជន៍មានអ្នកទិញណាលួយអាលួយអញ្ចឹងលួយដាច់ខិតម៉ែមិនឃើញទេអីក៏លីភ្នំម៉ែ400លួយដាច់តែលឹងនោះអីវៃមានអីអូនម៉ែនអីចាគេលក់ដោគេសិតតែមានស្នាយស្នូកស្គាល់ព្រោះប្រកាយព្រោះយ៉ែអូវៃមានអា25មួយពួកឯងមករកយើងធ្វើស្អីអូយដៃឡើង4ប្រហែលជាប្រកាយហើយម៉ែអឺណែខ្ញុំអ្នកលក់ដោចង់បានអាប្រឡៃណាដែលលក់ដាច់សាហាវពួកឯងមករយើងត្រូវហើយយើងសបោណាអាប្រឡៃចង់ចង់អូចាំទទួលឲ្យមកម៉ៃគ្រូឲ្យមកបតាដៃដូចមកគូធ្លោះមកគូស្វាត់ចឹងអូយសារធាតុចិញ្ចឹមហ៎វាបញ្ជូនមិនតាន់ដល់គ្នាអាមួយធំអាមួយស្វាត់ចឹងហើយអូចាំទទួលប្រឡៃអូតោះតោះតោះកូនចាំខ្ញុំរស់ស៊ីមានបានចាំខ្ញុំមកសែនបងប្អូនអូយ៉ែឥឡូវហ៎មិនធម្មតាទេដោះដៃឡើង4ណាអូយដឹងស្អីឯងម៉ែគ្រូគេទៅបាត់ឯងនៅអួតទៀនចុកដៃចុកជើងហប់ចង់ងាប់ឯងហឺរបបគេទីងបានតើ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 ឡាដាំឆើបាត់បាត់ណាឲ្យហោរីក៏ឲ្យដែរលោតទៅប៉ុណ្ណាត្រៀមទៅរកកតែនេះឯងម៉ែតើប៉ុណ្ណាត្រៀមទៅថងច្រកទៅនេះនេះនេះទីងក្រោតឯងទីងក្រោតឯងអូក្រោតអុយក្រោតໃສថែមចំអាលួយចំទាំងអស់មកតិចតិចតិចໃສក្តៅមិញទៅយើងប៉ាហើយស្នាមទៅដល់កពូទៅកូនតោះទៅម៉ៃគ្រូទៀតថាម៉េចបលាយបបិននឹងហើយនៅតបតបវាមិនឈ្នះទៀនចាម៉ៃគ្រូក្រត់ខ្ញុំអេនៅនឹងហើយកុំថាឡើយអាលលួយចង់អាឆែបចង់ក៏លុំដាច់ដែរសុំបលាយអាខ្លាំងជាងនឹងតិចណាមិនអីទេចាំយកបដូវិធីឲ្យនឹងបាត់នឹងបាយចេញមកអោដល់ទូនាទីធ្វើការឯងឲ្យទៅនឹងបាត់នឹងបាយតែប៉ុណ្្នេះយើងលក់ដាច់ខុសសេរីឆោម៉ៃគ្រូដឹកបាត់ដៃពីរអូមិនតន់ក្រពីដេកដៃពីរអាណោឃើញនៅអូយដៃម៉ៃគ្រូដោះបានទៀតដូចមិនសូវស្រួលតាគាត់មកអ្នកបាត់អ្នកបើហើយម៉ៃគ្រូកាលណាមករកស៊ីឈប់បោកគេហ៎អូនធុញនេះអូយកុំនិយាយច្រើនពេលណាពេលហ្នឹងឯងតើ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 ទៅលើចុងឈើវិញទៅដេញទីមិនដែរខ្លាយេអេអូនអូនទីងក្រោតអីទីងក្រោតអីអត់ទេម៉ាខ្ញុំមកទិញស្ពៃក្តោបអត់ទេមកទិញស្ពៃក្តោបអីមិញទិញស្ពៃក្តោប5គីឡូចាម៉ែនឹងបាក់នឹងបោចដល់អត់បាយមិនទេម៉ែថើបគុំតិចដែរបងរ៉ាប់ឯងខ្ញុំធំណាស់ធ្វើអីក៏បានដែរអត់ប្រយោជន៍ណែឲ្យស្ពេកក្តោបខ្ញុំពីរមើលមកអត់ទៀត
ប្រយោជន៍អត់ប្រយោជន៍តោះសម័យគ្រូទៀតតោះចឹកបើទាំងថៅក្របីអូកុំលេងកុំលេងក្មេងៗលេងថៅវាអាចបណ្ដាលឲ្យគ្រូថ្នាក់ឲ្យពេកខ្លះវាអាចឲ្យភ្លើងឆេះផ្ទះទីដល់បើថាខ្ញុំទិញលេងអូប្រាប់គ្រូប្រាប់គ្រូកុំឲ្យលេងណែណែបើមានលុយណែមកទិញសណ្ដែកដីកញ្ចប់គោគេញ៉ាំវិញវាឆ្ងាញ់ជាងណែសណ្ដែកដីកញ្ចប់គោគេឥឡូវមានចានទៅជាទេណែតែនឹងចង់កុំគេឥឡូវក៏ចាប់ធំហើយបាក់បានច្រើនជាងមុនហើយរសជាតិច្រើនទៀតចុកទៅចុកទៅខ្ញុំទិញសណ្ដែកនេះកញ្ចប់គោគេរសជាតិសាច់មាន់និងរសជាតិសាច់អាំងខ្ញុំយករសជាតិបកកនិងរសជាតិហឹរខ្ញុំយកគោគេសណ្ដែកខៀវនិងរសជាតិកាហ្វេចុកទៅខ្ញុំទៅហើយសណ្ដែកនេះកញ្ចប់គោគេឆ្ងាញ់ណាស់ណាឆ្ងាញ់ណាស់ញ៉ាំញ៉ាំក៏រសជាតិសណ្ដែកនេះកញ្ចប់កោគេមានច្រើនរសជាតិដូចជារសជាតិសាច់មាន់រសជាតិបាប៊ីឃ្យូកោគេរសជាតិហឹររសជាតិបង្កងរសជាតិដូងរសជាតិកាហ្វេនិងកោគេសណ្ដែកខៀវតើរសជាតិមួយណាដែលអ្នកចូលចិត្តសម្រាប់ជីវករចង់កំងសណ្ដែកនេះកញ្ចប់កោគេបត់ដល់មករៀងសូមចាក់តងតាមលេខទូរស័ព្ទនេះប៉ុន្តែត្រូវចំណាំសណ្ដែកដែលគេចាប់កោគេគឺមានរូបតុក្កតាឈុំបែបវ៉ែនតាហើយកាត់សរសើរជាភាសាថៃថាកោគេនេះសណ្ដែកនេះគេចាប់កោគេក្របណាក៏ឆ្ងាញ់ញ៉ាំហើយចង់ញ៉ាំទៀតខ្លាំងមែនខ្លាំងហើយបរិមាណច្រើនជាងមុនទៀតហើយម៉ែគ្រូអ្នកបងនឹងបានស្អីទេអត់ប្រយោជន៍យកវិញណាមកបោកដូចអត់បាយអូនឹងបាក់នឹងបាយចុះហប់វិញអូយអាវិធីនឹងម៉ៃគ្រូយកខ្លាំងជាងនឹងបន្តិចណាកាច់មីងវ៉ាន់មិនបាក់សោះនឹងមានវិធីមួយទៀតនឹងអស់នឹងទៀងបង្ហាញខ្លួនមកអូយយ៉ាងបាត់ខ្លួនឆ្លៃតែអីផ្ទះនេះមានបល័យមានយល់អីនៅហ៊ានចេញមកទៀតកាត់ចិត្តទៅធ្វើមិនកាត់មកវាខុសគេគាត់ត្រោះទីឆ្អេះហាស្អីនឹងម៉ែគ្រូយកទៅចម្រាញ់ទឹក3យកទឹក1ផឹកអីអត់ទេនេះហាគឺជានាងអស់នាងទៀងពេលដែលឃើញភ្នៀវវិញនឹងលុកកត្រប់ចាប់ភ្នៀវឲ្យមកកន្លែងយើងបន្តមកលក់ដាច់ណាស់ណាហើយត្រឹមបន្ទប់មកចាំរាប់លុយហ៎ជិះចាំម៉ែគ្រូខ្លាចតែគេនិយាយដើមទេម៉ែណាមនុស្សចម្លែកចូលផ្សារជឿជាក់បើលោកនេះលោកមិនដាច់ណាវាយវាអស់ពីផ្សារមកដល់ផ្ទះម៉ែគ្រូមកស្អីគេហ្នឹងຕົងបលឹងមែនស្រីម៉ៃចានេះក៏ហៅថានាងអស់នាងទៀងមកថ្ងៃចឹងប្រហែលណានាងអស់នាងទៀងយកមកទាំងអស់ឯងស្មានតែយកខ្មៅមកជួយលក់អូមួយម៉ាក់អើយនាងអស់នាងទៀងមកទីក្រត់ណាអត់មិនចោលមកញ៉ោឡើយខ្ញុំតល់អស់សង្ឃឹមនឹងអូនលីទៀងចូលកន្លែងនេះអូនទៀងអូយទៀងរត់នឹងអូនលីទៀងហ្នឹងអូយស្មានតែប្លែកខ្មោចអូយអស់វិធីអីកូនទៅថាកតែទៅអាចនឹងអូនទៀងយកទៅវត្តមកទៅវត្តមកចុកខ្នងអ
ស្លាប់ស្លាប់ម៉ៃគ្រូអស់វិធីជួយហ្នឹងណាហ្នឹងហើយអត់ប្រយោជន៍លិនបើលើនាងនោះវាមានគ្រូខ្លាំងអីនាំយើងទៅជួបតិចមើលណាស់ឯនេះកវ៉ាន់ចាម៉ៃគ្រូងាប់ហើយមកឲ្យដូចស្គួនអញ្ចឹងសោះលុបបន្លាយដាច់ដែរមិនមែនថាលើមុខមាត់ទេសំខាន់នោះគឺគុណភាពរបស់បន្លែខ្ជិលនិយាយជាមួយអត់ប្រយោជន៍ឯងមានគ្រូធំនៅពីក្រោយខ្នងមែនទេប្រាប់មកខ្ញុំគ្មានគ្រូធំគ្រូបន្លែនៅក្រោយខ្នងអីទេអ៊ំមែនហើយអ្នកភូមិចូលចិត្តហូបបន្លែរបស់គាត់ណាគឺដោយសារតែគាត់ជាអ្នកដាំខ្លួនឯងផ្ទាល់ដៃហើយប្រើជីធម្មជាតិចំណែកឯបន្លែរបស់អ្នកចំបៃមិនដឹងថាមានប្រភពមកពីណាផងអ្នកភូមិគ្មានអ្នកណាហ៊ានហូបទេមែនទេអ្នកចំបៃចាកុំថាឡើយតែបន្លែយើងទៅបន្លែឲ្យយើងក៏ជួយបានដែរអត់ប្រយោជន៍បងប្អូនត្រូវតែជួយគ្រប់គ្រងបន្លែធម្មជាតិរបស់កសិករខ្មែរយើងទៅទទួលទានទៅមានសុខសុវត្ថិភាពល្អចឹងស្លាប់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 ម៉ៃគ្រីអ ម៉ៃគ្រី